3មូលហេតុពាក់ព័ន្ធនឹងការដែលមនុស្សយើងអាសាភើបងប្អូនសង្កេតមើលមនុស្សដែលអាសាភើក៏ដូចជាបងប្អូនផ្ទាល់ហ្នឹងដែលមានអាក្រក់ហ្នឹងអត់ថ្ងៃហ្នឹងបងប្អូននឹងមកដឹងពីមូលហេតុធំចំនួន3ដែលវាពាក់ព័ន្ធនឹងការភើរបស់មនុស្សយើងបងប្អូនដឹងស្រាប់ហើយមនុស្សយើងតែកាលណាវាមានអីប្រែប្រួលរាងកាយគឺវាចេញសញ្ញាទឿនប្រាប់បងប្អូនថាសុខភាពក៏ដូចជារាងកាយបងប្អូនចាប់ផ្ដើមធ្វើការខុសប្រក្រតីហើយហើយចង់ដឹងថាតើ3ចំណុចហ្នឹងមានអីខ្លះកុំភ្លេចចូលស្ដាប់វីដេអូហ្នឹងដល់នាទីចុងក្រោយទាំងអស់គ្នាពាក់ព័ន្ធនឹងកត្តាទី1គឺតកតនឹងការដែលយើងមនុស្សយើងគឺញ៉ាំអាហារអញ្ចឹងការញ៉ាំអាហារគឺគេហៅថាមនុស្សដែលចូលចិត្តញ៉ាំអាហារលឿនលឿនគឺគាត់ប្រឈមជាមួយនឹងការភើនឹងច្រើនមែនតើអញ្ចឹងបងប្អូនចាំសង្កេតមើលមនុស្សដែលគាត់ចូលចិត្តញ៉ាំអាហារដែលគេហៅថាលះហើយលឿនហ្នឹងគឺគាត់ប្រឈមជាមួយនឹងការដែលគាត់នឹងអាសាភើញឹកញាប់ហើយកត្តាទី2គឺដោយសារមូលហេតុការរីកនៅបាក់តេរីនៅក្នុងពោះវៀនវាបង្កទៅជាឧស្ម័នចេញតាមមាត់ដែលធ្វើឲ្យយើងចេញសម្លេងគេហៅថាសម្លេងភើនឹងឯងហើយកត្តាទី3ចុងក្រោយអាចនឹងមកពីការដែលយើងមានបញ្ហាខ្សោយក៏ដូចជាមានបញ្ហារលាកកាពះពោះវៀនអញ្ចឹងបងប្អូនអរគ្នាសង្កេតក៏ដូចជាបើសិនជាដឹងថាតើខ្លួនឯងនេះកំពុងតែរាល់ថ្ងៃហ្នឹងជួបនៅបញ្ហាអាសាភើក៏ដូចជាញាតិមិត្តបងប្អូនដែលបងប្អូនកំពុងតែជួបគាត់ហើយមានអាការៈភើហ្នឹងបងប្អូនចង់ដឹងថាតើអីជាពិតប្រាកដហ្នឹងកុំភ្លេចទៅឆែកអាប់ក៏ដូចជាទៅតាមដានសុខភាពទាំងអស់គ្នាមើលថាតើកាពះពោះវៀនបងប្អូនកំពុងតែមានបញ្ហាឬអត់វាអាចនឹងចូល3កត្តាធំៗដែលរូបសម្បត្តិបានចែកម្លែកហ្នឹងបើសិនជាបងប្អូនយកចិត្តទុកដាក់ក៏ដូចជាបងប្អូនទៅឆែកមើលសុខភាពបងប្អូននឹងទទួលបានគេហៅថារាងកាយមួយដែលផ្លាស់ប្ដូរព្រោះមនុស្សយើងតែកាលណាចេញសញ្ញាមួយមួយវាសិតតែជាមានមូលហេតុវាមានផលរបស់វាដើម្បីប្រាប់បងប្អូនដើម្បីដឹងថាយើងកំពុងតែមានបញ្ហាសុខភាពដើម្បីឲ្យបងប្អូននឹងចេះតាមដានសុខភាពរាងកាយខ្លួនឯងចឹងថ្ងៃនេះគឺរូបខ្ញុំបានមានការចូលរួមតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនដែលកំពុងតែស្ដាប់វីដេអូនឹងហើយមានអាការៈដែលអាសាភើខ្លួនឯងឬក៏មានក្រុមគ្រួសារបងប្អូនដែលអាសាភើនៅចិត្តគាត់អាសាលើសម្លេងភើចេញមកហ្នឹងអាចតម្លាក់ comment នៅក្នុងវីដេអូហ្នឹងម្នាក់មួយបានហើយបើសិនជាបងប្អូនកំពុងតែមានបញ្ហាសុខភាពមិនថាកាពះពោះវៀនឬក៏មានបញ្ហាសុខភាពទូទៅទេអាចពិគ្រោះយោបល់ក៏ដូចជាតម្លាក់ comment នៅក្នុងវីដេអូហ្នឹងបានដូចគ្នារូបសម្បត្តិនឹងមានដំណោះស្រាយជូនបងប្អូនយកទៅធ្វើដើម្បីទទួលបាននូវសុខភាពល្អអាយុវែងគ្រប់ក្រុមគ្រួសារផងដែរអរគុណច្រើនបងប្អូនអរគ្នាដែលតាមដាននៅក្នុងការដែលចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់វីដេអូរូបសម្បត្តិរហូតដល់ចប់គ្រប់គ្នា។